ឯនាយករដ្ឋមន្ត្រីវៀតណាមលោក Pham Minh Chinh បានដឹកនាំคณะប្រដ្ឋពុះជាន់ខ្ពស់មកដល់ទីក្រុងភ្នំពេញសម្រាប់ដំណើរទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃជាលើកដំបូងនៅកម្ពុជាមុននឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងស្របពេលប្រពខខូបអនុសាវរីយ៍លើកទី55នៃការបកើនតំណែងការទូតរវាងប្រទេសទាំងពីរ។ទស្សនកិច្ចរយៈពេល2ថ្ងៃរបស់លោក Pham Minh Chinh ប្រព្រឹត្តទៅពីថ្ងៃទី8ដល់ថ្ងៃទី9ខែវិច្ឆិកាដោយមានការ attend ស្វាគមន៍ពីលោកហ៊ុនសែននៅឯវិមានសន្តិភាព។ នេះជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោកនៅកម្ពុជាបើគិតចាប់តាំងពីលោកចូលកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់ប្រទេសវៀតណាមនៅខែមេសាឆ្នាំ2021នៅក្នុងដំណើរទស្សនកិច្ចនេះសមាភាកគីកម្ពុជាវៀតណាមនិងពិភិសាគ្នាស្ដីពីការពង្រឹងកិច្ចសហប្រតបត្តិការទ្វេភាគីក៏ដូចជាបញ្ហាតំបន់សម្រាប់ការដោះស្រាយជារួម ទេសនៈនៃនាយករដ្ឋមន្ត្រីវៀតណាមរូបនេះក៏ស្របទៅនឹងការប្រົບគូអនុសាវរីយ៍លើកទី55នៃកិច្ចបកកើតតំណែងតំណងការទូតរវាងប្រទេសទាំងពីរដែលត្រូវបានកំណត់ជាឆ្នាំមិទ្ធិភត្តកម្ពុជាវៀតណាមផងដែរ។នៅព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022នេះលោកហ៊ុនសែនក្នុងនាយករដ្ឋមន្ត្រីវៀតណាមបានអញ្ជើញជួបពិភាក្សាកងារក្នុងកម្រិតចំអៀតជាកិច្ចប្រជុំដែលមានតានាយករដ្ឋមន្ត្រីនិងអ្នកបោរប្រាជ្ញតែប៉ុណ្ណោះ។បន្ទាប់មកកិច្ចប្រជុំធ្វើវិភាកីកម្រិតទូលាយដែលមានការអញ្ជើញ ក្រោយពេលបញ្ចប់កិច្ចពិភាក្សាការងារហើយនោះលោកហ៊ុនសែននិងលោកផាមប៊ិនចិញអញ្ជើញធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាទៅលើពិធីសារចំនួន11ទី1គឺអនុសាសរណៈនៃការយោគយល់គ្នាស្ដីពីប្រភេទនិងបរិมาณយន្តយន្តពាណិជ្ជកម្មដើម្បីអនុវត្តកិច្ចប្រំពៃក្នុងពិធីសាររវាងរដ្ឋាភិបាលនៃប្រទេសរាជានាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមសម្រាប់ការដឹកនាំជ ការដឹកជញ្ជូនតាមផ្លូវគោកទី2អនុសាសរណៈនៃការយោគយល់គ្នារវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៃប្រទេសរាជានិយមជាតិកម្ពុជានិងក្រសួងកសិកម្មនិងអភិវឌ្ឍន៍ជនបទនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលើកកិច្ចសហប្រតិបត្តិការវិស័យកសិកម្មទី3កិច្ចប្រឹងប្រែងប្រតិកម្មតាមព្រំដែនរវាងរដ្ឋាភិបាលនៃប្រទេសរាជានិយមជាតិកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមទី4កិច្ច អនុវត្តរួមគ្នារវាងរដ្ឋាភិបាលនៃប្រទេសកម្ពុជានិងរដ្ឋាភិបាលវៀតណាមស្ដីពីកិច្ចសហប្រតិបត្តិការរដ្ឋាភិបាលរួមគ្នានឹងការចោះអនុស ரண ៈនៃការយោគយល់គ្នាលើបញ្ហាផ្សេងផ្សេងជាច្រើនទៀតទោះជាយ៉ាងណាក៏ដោយអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតបានប្រាប់សារព័ត៌មានដោយ Cambodia Daily នៅថ្ងៃនេះថាកំណុំមុខអនុវត្តទស្សនៈកិច្ចរបស់មេដឹកនាំវៀតណាមលោក Pham Minh Chinh ទៅជួប មិត្តណងកម្ពុជាលោកហ៊ុនសានជាលក្ខណៈធ្វើភេកីនៅមុនកិច្ចប្រជុំកម្ពុជាអាស៊ាននៅពេលនេះគឺដើម្បីរំលឹកនិងជំរុញឲ្យលោកហ៊ុនសានបន្តអនុវត្តឲ្យបានល្អបន្តទៀតជុំវិញកិច្ចព្រមព្រៀងខុសច្បាប់ជាលក្ខណៈធ្វើភេកីនៃនីតិមុនកម្ពុជាត្រូវអស់តួនាទីជាប្រធានអាស៊ាននៅចុងខែធ្នូឆ្នាំ2022នេះលោកបន្តថាមានរឿងសំខាន់3ដែលមិត្តណងវៀតណាមជំរុញឲ្យកម្ពុជាអនុវត្តនៅក្នុងជំរុញធ្វើភេកីខាងមុខនេះទីមួយ រឿងបោះបង្គោលព្រំដែនទី2រឿងការបដិលបានស្នាក់នៅអចិន្ត្រៃយ៍ដល់ជွន្តអន្តោប្រទេសខុសច្បាប់របស់វៀតណាមនិងទី3រឿងបកការ ਦੇ ប៉ាតម៉ងភាសាវៀតណាមនៅក្នុងសកលវិទ្យាល័យភូមិមិន្ទភ្នំពេញដែលកំពតតែមានភាពចម្រូងចម្រាសនៅពេលនេះ